ជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូមួយចែកជូនអ្នកទាំងអស់គ្នាវីដេអូថ្ងៃនេះគឺខ្ញុំនឹងសូមណែនាំអ្នកទាំងអស់គ្នាអំពី channel YouTube មួយដែលមានឈ្មោះថា j'aime le partage គឺជា channel YouTube ដែលអ្នកទាំងអស់គ្នាកំពុងតែមើលឥឡូវនេះ channel YouTube j'aime le partage គឺមានគោលបំណងមួយដើម្បីចែករំលែកចំណេះដឹងតកតងទៅនឹងភាសាបារាំងទៅកាន់អ្នកទាំងអស់គ្នាជាពិសេសទៅកាន់អ្នកដែលមានបំណងចង់យល់ដឹងអំពីភាសាបារាំងលើសពីនេះទៅទៀតគឺចំពោះបងប្អូនសិស្សនិស្សិតដែលមានបំណងចង់រៀនទៅតាមគ្រឹះស្ថានដែលប្រើប្រាស់ភាសាបារាំងឬក៏នៅតាមសាលាមួយចំនួនដែលប្រើប្រាស់ភាសាបារាំង channel YouTube j'aime le partage រីករាយនឹងជួយអ្នកទាំងអស់គ្នាអពីព្រោះថានៅក្នុងនេះគឺខ្ញុំបានផលិតវីដេអូជាច្រើនតកតងទៅនឹងមេរៀនវេយ្យាករណ៍ភាសាបារាំងចំណេះដឹងខ្លីៗដែលគួបផ្សំបញ្ចូលគ្នាទៅអាចឲ្យអ្នកទាំងអស់គ្នាយល់ដឹងច្រើនអំពីភាសាបារាំងហើយថ្មីៗនេះដែរគឺខ្ញុំបានចេញជាវីដេអូដែលនិយាយអំពីពាក្យដែលយើងតែងតែច្រឡំណាប្រើប្រាស់ជាពិសេសនៅពេលដែលយើងចាប់ផ្ដើមរៀនភាសាបារាំងកម្រិតដំបូងកម្រិតមធ្យមគឺយើងអាចមានការភ័ន្តច្រឡំច្រើនហើយនៅក្នុងវីដេអូនោះដែរគឺខ្ញុំបានបង្ហាញពីភាពខុសគ្នាបញ្យលការប្រើប្រាស់សំណងប្រយោគផ្សេងផ្សេងដូច្នេះខ្ញុំលើកទឹកចិត្តឲ្យបងប្អូនទាំងអស់គ្នាបន្តតាមដានណាទស្សនាវីដេអូជាច្រើនទៀតដែលខ្ញុំនឹងធ្វើហើយតាមដែលលទ្ធភាពដែលអាចធ្វើទៅបានគឺចែកជូនអ្នកទាំងអស់គ្នាណាធ្វើមិនពង្រឹងសមត្ថភាពភាសាបារាំងអ្នកទាំងអស់គ្នាហើយតួយ៉ាងថ្មីៗនេះបើសិនជាទាំងអស់គ្នាមានការលំបាកនៅក្នុងការចំណាំឬក៏យល់នៅក្នុងកម្រិតវេយ្យាករណ៍ឬក៏ពាក្យផ្សេងផ្សេងដែលតកតងទៅនឹងភាសាបារាំងឬក៏ចំណងផ្សេងផ្សេងទាំងនេះអាចស្រាវជ្រាវបន្តទៀតក៏បានឬក៏អាចចូលមកមើលវីដេអូនៅក្នុងchannel YouTube របស់ខ្ញុំពេលខ្លះអាចតោះនេះអាចរកនៅអ្វីដែលយើងកំពុងតែត្រូវការហើយនៅក្នុងនោះដែរគឺខ្ញុំបានធ្វើច្រើនណាវេយ្យាករណ៍ក៏ច្រើនហើយពាក្យក៏ច្រើនហើយខ្ញុំបាននិយាយអំពីពាក្យដែលយើងអានដូចគ្នាប៉ុន្តែសរសេរខុសគ្នានៅក្នុងវេយ្យាករណ៍ភាសាបារាំងដែលយើងស្ដាប់ទៅច្រឡំឬក៏យើងតែងតែច្រឡំណាអញ្ចឹងសូមអ្នកទាំងអស់គ្នាជួយចុច subscribe សូមជួយចែករំលែកឲ្យបានច្រើនដើម្បីឲ្យបានទៅដល់អ្នកដែលគាត់មានបំណងចង់ចេះចង់ដឹងភាសាបារាំងហើយខ្ញុំសូមអរគុណអ្នកទាំងអស់គ្នាហើយជូនពរអ្នកទាំងអស់គ្នាទទួលបានជោគជ័យនៅក្នុងការសិក្សាក៏ដូចជាការងារហើយជាពិសេសនោះគឺមានសុខភាពល្អបាទសូមអរគុណសូមជម្រាបលា browser របស់អ្នកទាំងអស់គ្នាបន្តមកចុចទៅលើ YouTube ហើយអ្នកទាំងនេះអាចវាយពាក្យថា j'aime le partage បន្តមកអ្នកទាំងនេះនឹងឃើញបណ្ដាញសង្គម YouTube មួយឈ្មោះថា j'aime le partage ទាំងនេះអាចចុចទៅលើបណ្ដាញសង្គមនេះហើយអ្នកទាំងនេះនឹងឃើញវីដេអូជាច្រើនដែលចែករំលែកតកតងទៅនឹងចំណេះដឹងភាសាបារាំងមានដូចជាពាក្យដែលយើងនិយាយនឹងច្រឡំគ្នាសំនួនវោហារស័ព្ទពាក្យផ្សេងផ្សេងការសន្ទនាខ្លីៗអំពីវេយ្យាករណ៍ភាសាបារាំងការរៀនអានការប្រកបផ្សេងផ្សេងនិងមេរៀនសម្បូរបែបដទៃទៀតដូច្នេះខ្ញុំជឿថាវីដេអូទាំងនេះគឺអាចជួយអ្នកទាំងអស់គ្នាក្នុងការស្វែងយល់បន្ថែមទៀតតកតងទៅនឹងចំណេះដឹងភាសាបារាំងបាទអញ្ចឹងកុំឲ្យខាតពេលទាំងអស់នេះអាចចូលរៀនជាមួយនឹងបណ្ដាញ YouTube j'aime le partage ដែលមានវីដេអូជាច្រើនសម្រាប់អ្នកទាំងអស់នេះទស្សនាសូមបញ្ជាក់ថា j'aime le partage អាចប្រែសម្រួលជាភាសាខ្មែរថាខ្ញុំស្រឡាញ់ការចែករំលែកឬក៏ជាភាសាអង់គ្លេសដែលមានន័យថា I love sharing
គោលបំណងនៃការបង្កើតបណ្ដាញសង្គម YouTube នេះគឺដើម្បីជួយសម្រួលអ្នកនរអគ្នាក្នុងការរៀនអភិវឌ្ឍសមត្ថភាពភាសាបារាំងរបស់អ្នកនរអគ្នាអ្នកនរនេះក៏អាចចូលទៅទំព័រ Facebook ឬយើងហៅថា Facebook page របស់ Jamal Patax បានដែរអ្នកនរនេះគ្រាន់តែចុចទៅលើកន្លែងនេះបន្ទាប់មកវានឹងលោតទៅកាន់គេហទំព័រ Facebook មួយដែលក្នុងនោះអ្នកនរនេះអាចស្វែងរករូបភាពដែលជាមេរៀនភាសាបារាំងសម្បូរបែបវីដេអូហើយនឹងការរូបកំប្លែងផ្សេងៗទៀតដែលជួយញ៉ាំងអារម្មណ៍ឲ្យអ្នកទាំងអស់គ្នានឹងរីករាយហើយនឹងរៀនភាសាបារាំងបន្ថែមទៀតបាទអញ្ចឹងអរគុណច្រើនហើយតនេះ complete ជួយចុច subscribe follow share ចុចសញ្ញារូបគណ្ដឹងដើម្បីទទួលបានវីដេអូច្រើនច្រើនទៀតណាហើយខ្ញុំនឹងព្យាយាមចែករំលែកចំណេះដឹងភាសាបារាំងទៅកាន់អ្នកទាំងអស់គ្នាអូខេអញ្ចឹងជាមលបតាសមានពាក្យមួយចែកជូនអ្នកទាំងអស់គ្នាគឺអងណាប្រងអងដងសាញអងបតាសដែលមានថាពួកយើងរៀនពួកយើងបង្រៀនពួកយើងចែករំលែកមានថាយើងរៀនយើងបង្រៀននឹងចែករំលែកអូខេអរគុណទាំងអស់គ្នា